បាទសួស្តីបងប្អូននេះលំអងឃ្មុំបាទហាយចេញអស់ហើយនៅសល់កមួនបាទអញ្ចឹងខ្ញុំយកដើម្បីទុកស្លដល់កមួនលាបវត្ថុស័ក្តិសិទ្ធិយើងបាទនេះរកបាន3 4បកងដែរហើយបាន7បកងពីអាស័យយកស្លទៅចម្រាញ់យកលាយប្រេងដូងលាយពទាលខ្លះទៅល្អបងប្អូនហើយអាបកងខ្វងឃ្មុំដែលយើងហូបហើយហ្នឹងនៅអាស័យពិសេសបងប្អូនបាន7កង់បកងហ្នឹងយើងហូបសល់ស្អិតនៅបកងហ្នឹងយើងបាន7កង់យើងយកដាក់កន្លែងលក់ដូរបានស្នែបាទជួបជុំផ្អែមល្ហែមដូចឃ្មុំលក់ដូរដាច់ចឹងមកជុំបាទហ្នឹងអរគុណខ្ញុំប្រាប់ពីចំណុចពិសេសនៃឃ្មុំបាទអរគុណ